និទានរឿងខ្លះមានបងប្អូនណាអាចដឹងបានទេថាខ្មែរយើងធ្លាប់រុងរឿងបាទធ្លាប់រុងរឿងសម័យណាប្រិមត្តអាចជួយឆ្លើយបានក្នុងនាមយើងជាកូនខ្មែរយើងត្រូវតែដឹងអំពីប្រវត្តិសាស្ត្ររបស់ខ្មែរយើងតិចច្រឡំថាសម័យសង្គមរាស្ត្រនិយមសម្ដេចតាចុះអត់ទេណាអត់ទេណាយើងទៅងើបពីសង្គ្រាមយើងទៅតែងើបអំពីអរិញអាណានិគមរបស់បារាំងឯងយើងរុងរឿងជាមហាប្រទេសជាចក្រភពខ្មែរគឺសម័យអង្គរមុនអង្គរនិងអង្គរក៏ប៉ុន្តែសម័យក្រោយអង្គរយើងត្រូវធ្លាក់ខ្សោយធ្លាក់ខ្សោយបងប្អូនអាចដឹងពីមូលហេតុអីទេអង្គប្រប្រាយរបស់យើងធ្លាប់លើកប្រធានបទមួយតកតងទៅនឹងមិត្តនិងសត្រូវបាទរបស់ខ្មែរយើងមិត្តនិងសត្រូវរបស់ខ្មែរយើងពេលនេះខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាស្វែងយល់ឲ្យច្បាស់អំពីរឿងអតីតកាលពីរឿងអតីតកាលខ្លះថាតើអ្នកណាជាមិត្តរបស់យើងអ្នកណាជាសត្រូវរបស់យើងពិតប្រាកដយើងត្រូវឲ្យដឹងហើយកំណត់ក្នុងចិត្តកូនខ្មែរគ្រប់គ្រប់គ្នាខ្ញុំសម្លឹងមើលឃើញថាកូនខ្មែររបស់យើងស្ទើរតែមួយនគរនេះតែងតែគិតថាអម្បូរជនជាតិយួនគឺជាសត្រូវសួរពូជរបស់យើងក៏ប៉ុន្តែយើងហាក់ដូចជាភ្លេចគិតសត្រូវមួយទៀតគឺប្រទេសសៀមមែនដែរទេចំណុចនេះសំខាន់ពេលណាយើងកំណត់មិត្តនិងសត្រូវរបស់យើងមិនច្បាស់លាស់ទេសត្រូវដូចគ្នាក៏ប៉ុន្តែអាមួយណាដែលសាហាវជាងអាមួយណាខ្ញុំលើករវាងតាសៀមហើយទាំងយួននេះពីរហ្នឹងថ្ងៃនេះអង្គប្រុសប្រាជ្ញរបស់យើងសូមលើកកន្លែងហ្នឹងបន្តិចមិនដឹងថាតើប្រិយមិត្តចង់ស្ដាប់ដែរឬមួយក៏មិនចង់វាអត់មានតាក់តងរឿងសំរងស៊ីឬមួយក៏រឿងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនទេតែវាតាក់តងទៅនឹងចរិតរបស់ខ្មែរចង់ស្ដាប់ដែរអត់រឿងនេះសំខាន់កូនខ្មែរត្រូវតែដឹងហើយត្រូវតែស្វែងយល់បងប្អូនសូមបើកទំព័រប្រវត្តិសាស្ត្រងាកត្រឡប់ក្រោយសូមសួរប្រិយមិត្តបន្តិចអ្នកដែលចេះដឹងប្រវត្តិសាស្ត្រតើខ្មែរយើងចាប់ផ្ដើមទុតទ្រោមធ្លាក់ខ្សោយនៅក្នុងសម័យណាឆ្លើយណោបងប្អូនមានខមមិនថាសៀមសាហាវណាស់បាទអ្នកខ្លះថាចង់ស្ដាប់គុណមនីស
ុធាសនថាសត្រូវអាក្រក់ខ្លាំងគឺសៀមបាទយួនក៏សត្រូវសៀមក៏សត្រូវក៏ប៉ុន្តែកូនខ្មែររាល់ថ្ងៃនេះបែរជាភ្លេចគិតសត្រូវសៀមមួយខ្ញុំចង់លើកយួនក៏វាយកទឹកដីខ្មែរក្រមរបស់យើងបានបាត់ហើយបាត់កោះត្រល់បាត់ទឹកដីកម្ពុជាក្រោមអូខេយើងអត់អាចបដិសេធបានថានេះគឺជាទឹកដីរបស់យើងក៏ប៉ុន្តែកូនខ្មែរហាក់ភ្លេចគិតថាទឹកដីខ្មែរយើងដ៏ធំមួយចំណែកធំទៀតបានត្រូវសៀមលេបយកបាក់ហើយខ្មែរសម័យនេះអត់មានអាណាចក្រចាប់ទេធ្វើបង្ងើយថែមទាំងទៅសរសើរប្រទេសសៀមទៀតនិយាយនេះមិនមែនចង់និយាយដើម្បីសំអប់ពុយសាសមិនមែនទេតែយើងចង់និយាយអំពីប្រវត្តិសាស្ត្រពិតអូខេសៅហួតក៏ថាសម័យលង្វែកបាទលោកបរុនក៏ថាសម័យតសក់ផ្អែមសម័យសម្ដេចអើក៏រីកចម្រើនដែរតារាវីគឺថាគ្រឿងញៀនណាអានឹងរឿងក្រោយចេះបាទសម័យឧដុង្គគឺសម័យរំវែកហ្នឹងហើយបាទសៀមយួនអាក្រក់ដូចគ្នាបាទដូចក៏ប៉ុន្តែវាមានខ្លាំងហើយនឹងខ្សោយសត្រូវសម្បីតដៃយើងទាំងគូនេះបងប្អូនណាក៏អាស្ដាំវាខ្លាំងជាងអាឆ្វេងដែរបាទអូខេប្រវត្តិសាស្ត្រខ្មែរយើងបានសរសេរសង្ខេបថាខ្មែរយើងចាប់ផ្ដើមធ្លាក់ដុនដាខ្លាំងគឺក្រោយសម័យលង្វែកក្នុងសម័យលង្វែកនិងក្រោយសម័យលង្វែករហូតមកដល់សប្ដាហ៍ថ្ងៃនេះអូខេតាមត្រូវតើខ្មែរយើងបែកសម័យលង្វែកដសាសៀមមែនដសាយួនទេឲ្យយល់ឲ្យចំណុចហ្នឹងផងយួនណាវាយកតែទឹកវាយកតែដីវាយកតែមាសវាយកតែរ៉ែវាយកតែលុយកាក់អីផលប្រយោជន៍នៅលើគោកលើគោកវាយកតែសៀមនេះយកទាំងទឹកដីយកទាំងវប្បធម៌យកទាំងអរិយធម៌ហើយវាមានចរិតបំផ្លាញខ្មែរយើងដល់ឫសគល់ខ្ញុំសុំនិទានសង្ខេបខ្លះអំពីភាពជូចត់ដែលកូនខ្មែរទាំងអស់គ្នាអាចមិនដឹងចរិតសៀមសាហាវណាស់ខុសពីយួនយួនវាបំផ្លាញយើងណានៅគេហៅថានៅចំពោះមុខបានន័យថាអ្វីដែលយើងមើលឃើញគឺថាវាយកតែប៉ុណ្្នឹងវាចប់ហើយឯសៀមអត់ទេសៀមគឺបំផ្លាញយើងដល់ឫសគល់ហើយធ្វើឲ្យយើងទន់ខ្សោយមករហូតដល់រាល់ថ្ងៃហ្នឹងរាល់ថ្ងៃហ្នឹងយើងអត់ទាន់បានងើបឡើងទេណាបងប្អូនណានៅទេណានៅឡើយទៅឃើញទេឃើញយើងនៅឆ្លោះគ្នាបងប្អូនឃើញយើងនៅឆ្លោះគ្នាវល់ពេញហ្នឹងឯងចែកចេញជាបាក់នេះជាបាក់នោះអត់វិញគ្នាជាធ្លុងមួយឯណារាល់ថ្ងៃហ្នឹងអត់ទាន់សាក់អត់ទាន់ចេះសាមគ្គីគ្នាទេណា
នៅយកគ្នាជាសត្រូវហងៃហ្នឹងបាទសោកស្ដាយណាស់ដែលប្រិយមិត្តបាច់ចំនួនក៏ថយចេញមិនស្ដាប់ហើយទៅគឺជារឿងខាតបង់របស់អ្នកឯងអ្នកឯងមិនស្ដាប់អវៈនេះគឺអ្នកឯងល្ងង់មួយជីវិតឃើញថយធ្លាក់វិយូតែអ្នកឯងមិនស្ដាប់វៈកន្លែងនេះគឺអ្នកឯងខាតបង់ធ្ងន់ណាស់ខ្ញុំនិយាយអំពីខ្មែរយើងពាក្យមួយគេហៅចេះខ្មែរយើងវាអត់ចោលក្បួនយួនអត់ចោលពុតត្បុតអាសៀមសុទ្ធទុតអត់ចោលចែកចៅខ្មែរមិនចោលក្បួនតែបច្ចុប្បន្ននេះចង់ប្រាប់បងប្អូនថាអស់ក្បួនហើយក្បួនតម្រារបស់ខ្មែរយើងគឺអស់រលីងហើយក្រោយពេលបែកសម័យរំវែកបែកសម័យរំវែកគឺអាចោសៀមនេះវាបានយករូបព្រះគោរបស់យើងយកទៅបាត់នៅក្នុងពោះព្រះគោនោះគឺជាក្បួនតម្រាពីជ័យសង្គ្រាមសម្រាប់ដឹកនាំប្រទេសលើគ្រប់វិស័យទាំងអស់បុព្វបុរសរបស់ខ្មែរយើងបានរៀបចំពួកមន្ត្រីនៅក្នុងរាជវាំងមួយក្រុមសម្រាប់កត់ត្រានៅក្បួននៅតម្រាផ្សេងផ្សេងយកទៅញាត់ទុកក្នុងពោះព្រះគោកំពីតាំងពីកំពីសឹកសង្គ្រាមគេហៅថាកំពីយោធាក៏គេកត់ត្រារក្សាទុកនៅក្នុងទីនោះធ្វើសឹកសង្គ្រាមរដូវប្រាំងគេធ្វើម៉េចរដូវវស្សាគេធ្វើម៉េចធ្វើសង្គ្រាមកាត់វាលស្រែវាលទំនាបគេធ្វើម៉េចកាត់ព្រៃភ្នំគេធ្វើម៉េចណាទេរបៀបស្លតបគេស្លម៉េចរបៀបវឹកហាត់កងតបរបៀបវឹកហាត់ក្បួនយុទ្ធសាស្ត្រផ្សេងផ្សេងរបៀបធ្វើដាវធ្វើលំពេងលុតដែកឲ្យល្អឲ្យរឹងមិនឲ្យច្រេះគេធ្វើម៉េចឆ្នាំព្យាបាលកងតបគេធ្វើម៉េចគេកត់ត្រាទុកនៅក្នុងហើយគេរក្សាទុកនៅក្នុងពោះព្រះគោតាំងពីមុនអង្គរមកតាំងពីក្បួនខ្នាតកសាងអង្គរវត្តតាំងពីស្អីគេស្អីគឺថាគេរក្សាទុកទាំងអស់ទាំងផ្នែកវិស្វកម្មធារាសាស្ត្រតាំងពីវិស័យការទូតវិស័យធ្វើពាណិជ្ជកម្មរបៀបអដែងនៃពង្រីកប្រទេសរបៀបស្អីស្អីសពបែបសពយ៉ាងទាំងអស់គឺគេកត់ត្រាជាក្បួនជាតម្រានៅក្នុងពោះប្រកោរបស់ឯងយល់ទេសៀមស្ដេចសៀមបានធ្វើការសិក្សាយ៉ាងលម្អិតថាបើចង់បំផ្លាញខ្មែរឲ្យដល់ឫសគល់ណាបើចង់បំផ្លាញខ្មែរឲ្យដល់ឫសគល់គឺត្រូវធ្វើម៉េចគឺត្រូវយកព្រះគោនោះឲ្យបានជាដាច់ខាត
ស្អីស្អីក៏មិនយកសំខាន់គឺព្រះគោក៏ប៉ុន្តែវាដោយយកទាំងប្រកែវទៅទៀតទើបគេហៅថាព្រះគោប្រកែវគ្រប់អង្គសត្វទាំងឡាយទាំងពួងនៅពេលដែលបែករាជធានីម្ដងម្ដងម្ដងណាគឺថារត់បាក់ទបគឺរត់យកតែប្រខ័ណ្ឌរាជនេះមួយគ្រឿងសម្រាប់សោយរាជសម្បត្តិប្រកតរាជមកតរាជប្រខ័ណ្ឌរាជព្រះគោនិងប្រកែវសំខាន់ណាវត្ថុស័ក្តិសិទ្ធិប្រចាំនគររបស់យើងម្ដងទៀតមកតរាជប្រខ័ណ្ឌរាជព្រះគោហើយនិងប្រកែវហើយព្រះគោហ្នឹងមិនដឹងជាប្រព័ន្ធម៉ានេះអាចថាប្រព័ន្ធរូបត្បៃផងក៏មិនដឹងធំអស់ពីព្រោះស្តុកទុកញាត់ទុកគឺជាគ្រឿងរូបព្រះគោមួយដែលសាងអំពីមាសក៏មិនដឹងពីលង្ហិនក៏មិនដឹងយើងអត់ដឹងព្រោះយើងកាត់អត់តាន់តែនៅក្នុងនោះវាផ្ដុំដោយកំពីក្បួនខ្នាតរាប់ម៉ឺនរាប់សែនចម្ពុះនៅក្នុងនោះសម្រាប់ដឹកនាំប្រទេសបែកពីគេហៅថារាជធានីអង្គររត់មកកសាងនៅលង្វែកអត់ស្ពីអីទេបងប្អូនស្ពីតែ4មុខហ្នឹងហើយដល់ទៅតបសៀមវាយប្រទីលង្វែកវាយមិនបែកចុងបញ្ចប់វារកវិធីបាញ់អាប្រាក់ដួងហ្នឹងចូលឲ្យដែងណែរបងរស្មីនៅប្រទីលង្វែកយើងមានអីទាំងកងទ័ពទាំងគ្រួសារកងទ័ពទាំងប្រជាពលរដ្ឋនាំគ្នាត្រុសត្រាយកុំរស្មីកំផែងរស្មីរបស់បន្ទាយលង្វែកវាលអស់លីងចុងបញ្ចប់សៀមបានវាយយកបន្ទាយលង្វែកបានមិនតែប៉ុណ្ណឹងទេសៀមបានយកព្រះគោនោះតបឯកសារខ្មែរយើងដោយសារប្រគោវាធំពេកយកមិនទាន់ទេក្នុងករណីបែកដោយតក់កំហល់ទាំងយកអញ្ចឹងអញ្ចឹងអាចរត់ទៅបានយកបានតែមកុដរាជមួយប្រខ័ណ្ឌរាជមួយប្រាច់ភៀសខ្លួនបាត់ហើយសៀមវាអត់ទេវាអត់ចង់បានអីបើថាធ្វើមិនក៏ដោយត្រូវតែយកឲ្យបានព្រះគោអូខេបាទឥឡូវមានអ្នកខមមិនមកថាខុសហើយតាបើអាចៅឯងចេះជាងតាណាអាចៅឯងចេញសូមួយឲ្យលោជាងតាហើយបង្រៀនកូនខ្មែរផងទៅអូខេបាទបងប្អូននៅពេលដែលស្ដាច់ថៃគេអាចយកតែគោនោះបាត់ទៅខ្ញុំចង់បើកវងកញ្ចក់បន្តិចអំពីបញ្ហាតាតើក្នុងនោះគេសម្រាប់បង្រៀននរណាគេពោះព្រះគោនោះកំពីនោះគេຕົកក្នុងវាំងពួកព្រាមបារាហិតនៅក្នុងវាំងព្រាមបារាហិតសម្រាយមកវិញគេហៅថាសាស្ត្រាចារ្យរាល់ថ្ងៃនេះគ្រូបង្រៀនសាស្ត្រាចារ្យបង្រៀនរាជវង្សគេហៅថាសន្តសន្តវងណាកូនស្ដាច់ណាដែលត្រៀមនឹងឡើងសោយរាជបន្តកូនមន្ត្រីជាន់ខ្ពស់ណាដែលត្រូវឡើងធ្វើជាមន្ត្រីបន្តត្រូវតែរៀនកំពីនៅក្នុងពោះព្រះគោនោះឲ្យចេះទាំងអស់
បងប្អូនយល់ទេអត់បងប្អូនដែលឃើញរឿងភាកចិនអត់ដែលមានគ្រូបង្រៀនកូនស្ដាច់តាំងពីទូចមកណាហ្នឹងឯងដូចគ្នាខ្មែរយើងក៏មានគ្រូនៅក្នុងវាំងសម្រាប់បង្រៀនកូនស្ដាច់បន្តពូជมันអាចលើកស្ដាច់ដល់អត់ចេះអីបើក្រុមរាជបានអត់បានទេឯមន្ត្រីក៏ចឹងដែរពាក្យថាមន្ត្រីគឺមុនទាំង3តិចបំផុតមាន3មុខជំនាញទើបអ្នកឯងអាចធ្វើជាមន្ត្រីបានតិចថាមិនស្គាល់ពាក្យមន្ត្រីយោមុនមុនហ្នឹងវាប្រែមកថាមន្តៈមន្តៈគឺមុខវិជ្ជាត្រីត្រីហ្នឹងឯតោត្រី3បាទលោកកមិនតារាជគ្រូអូខេចិនគេប្រែមកថាបរិជ្ជគ្រូអាហ្នឹងឲ្យងាយស្ដាប់រាជគ្រូហ្នឹងតែភាសាខ្មែរយើងបណ្ដាំបង្រៀនខ្ញុំបាទហ្នឹងគេបង្រៀនចេះបង្រៀនថាអាចារ្យទេសាប្រម៉ោកអូខេហ្នឹងហើយបង្រៀនពួកនោះនៅក្នុងវាំងអញ្ចឹងគេគិតថាសៀមគិតថាបើសិនជាយកកម្ពីនោះបានអញ្ចឹងអំបោអំបោខ្សាច់អំបោមន្ត្រីទាំងឡាយដែលឡើងក្រងរាជបន្តនឹងប៉ភ្លីប៉ភ្លើលែងចេះអីទាំងអស់យល់ដែរទេឆ្លើយឃើញទេពោះព្រះគោហ្នឹងឯងមិនមែនបកគោចេះហោះអីដូចរឿងកុនរឿងនិទានរបស់យើងសរសេរមកមិនមែនទេក្នុងហ្នឹងគឺមានតម្រាពីជ័យសង្គ្រាមក្នុងនោះអាខ្មែរស្នេហាជាតិមកហើយអាសត្វយួនអូខេអានេះចូលទៅត្រូវប្រណងចេមសុកផឹកមិញអស់ចិត្តឥឡូវចូលមកអជេនៅក្នុងអង្គប្រាជ្ញយើងហើយអូខេស្វាគមន៍ណាអាខោនខ្មែរស្នេហាជាតិដែលមានរូបផែនទី1នេះបាទយល់ដែរអត់បងប្អូនយល់អាចមិត្តតែខ្ញុំនិយាយនឹងហើយនៅគេហៅថាបំបត្តិធនធានមនុស្សធ្វើឲ្យក្បាលរបស់ខ្មែររួមស្ដេចកូនមន្ត្រីចំនួនកៅក្រោយទៀតឡើងដឹកនាំប្រទេសគឺក្បាលប្រទេសអត់ចេះអីពីព្រោះវាអស់ក្បួនវាអស់ក្បួនមិនត្រឹមតែប៉ុណ្្នឹងទេខ្ញុំសុំរៀបរាប់ឲ្យបងប្អូនចំណុចនេះសំខាន់ណាស់ណាបងប្អូនបើមិនស្ដាប់បងប្អូនមិនយល់ទេមិនយល់ថាតើឧបាយកលរបស់សៀមហ្នឹងវាសាហាវប្រព័ន្ធណាក្នុងគោលដៅដើម្បីបំផ្លាញខ្មែរយើងឲ្យដល់ឫគល់ផ្ទៀងស្ដាប់ដូចតទៅកំពីនៅក្នុងពោះប្រកោនោះបានត្រូវខ្មែរយើងចំឡងគេហៅថាច្បាប់ចំឡងទៅតាមសត្រាស្លឹករឹកហើយយកទៅចែកចាយក៏តែវាមិនបាន 100% ទេវាមិនអស់សេចក្តីទេក្បួនកំពីខ្លះអត់បានត្រូវចំឡងចែកជូនឲ្យរៀសនៅតាមជនបទរៀនឡើយតែបន្តណាក្នុងពោះព្រះគោនោះវាមានច្បាប់ជាច្រើនវាមានក្បួនជាច្រើនក៏ប៉ុន្តែខ្មែរយើងបានចម្លងច្បាប់
មួយចំនួនសម្រាប់ចែកចាយទៅទូទាំងប្រទេសគឺទៅតាមទីវត្តអារាមដើម្បីឲ្យកូនខ្មែររបស់យើងបានរៀនផងតែមិនមែនសម្រាប់រៀនដឹកនាំនគរទេយល់ទេអារៀនដឹកនាំនគរគឺសម្រាប់ស្ដេចនិងពួកគេហៅថាពួកព្រាហ្មណ៍រហិតពួកមន្ត្រីពូជគឺមានពូជគេណាមិនមែនរាជធម្មតាអាចឡើងទៅធ្វើមន្ត្រីបានទេគេឡើងតាមពូជខ្មែរយើងពូជរដ្ឋមន្ត្រីពូជព្រាហ្មណ៍វណ្ណៈគេហៅថាវាមានវណ្ណៈ3វណ្ណៈក្សត្រវណ្ណៈព្រាហ្មណ៍និងវណ្ណៈសូត្រៈវណ្ណៈសូត្រៈហ្នឹងគឺវណ្ណៈពួកយើងនឹងឯងរាជបជាយល់ទេអាគេលើកតម្កើងតែក្សត្រនឹងមួយហើយនឹងពួកព្រាហ្មណ៍វណ្ណៈ2នឹងឯងគឺជាអ្នកធ្វើចង្វាយខែកធ្វើរដ្ឋមន្ត្រីធ្វើមន្ត្រីជាន់ខ្ពស់ខ្ពស់អាតែគេមានអាច្បាប់កូពីរបស់គេមួយទៀតគឺអាហ្នឹងមិនមែនទៅលើស្បែកគោទេគឺគេចារទៅលើសត្រាស្លឹករឹតហើយចែករំលែកទៅទូទាំងប្រទេសបាទក្បួនបណ្ដាលក្បួនបាញ់ព្រួញក្បួនស្អីស្អីទាំងអស់ទាំងអស់ក្បួនរបាំក្បួនថាមិនឲ្យហៅថាគ្រប់វិស័យទេបងប្អូនហ្នឹងហើយហើយសៀមវាថាអត់ទេអត់ទាន់គ្រប់គ្រាន់ទេយកព្រះគោនេះបានមិនទាន់គ្រប់គ្រាន់ទេខ្មែរនៅសល់សត្រាសក្តិតាមវត្តអារាមទៀតវាពេលណាវាវាយបាននៅកន្លែងណាវាចាប់ផ្ដើមប្រមូលសត្រាសក្តិទាំងអស់នោះយកដុតចោលអាណាដុតចោលដុតចោលបើណាណាអាចរក្សាបានគឺរក្សាដឹកជូនយកទៅថៃដំណាក់កាលទី2ប្រមូលសត្រាសក្តិវិធីប្រមូលនោះមានទី1ទិញអ្នកណាមានក្បួនស្តាសក្តិទិញហំតម្លៃប្រមាណបាតចឹងទៅប្រមូលទិញខ្មែរយើងអ្នកខ្លះក៏លក់អ្នកខ្លះក៏មិនលក់ទេស្រឡាញ់ប្រទេសជាតិស្រឡាញ់ក្បួនតម្រាក៏យកទៅទុកវាតាមអាណាមមិនលក់វាតាមសម្រាប់ចោលយកតែប្លន់យកមកអូខេមានរឿងតានិយាយពីយួនផងអ៊ំអញមិនតែនិយាយពីយួនរួចផុតហើយយល់នៅអាមាសរឿងហ្នឹងហើយឯងអាចវិលត្រឡប់ទៅមើលខាងក្រោយដល់ទៅពេលដណ្ដើមយកកម្ពីសាស្ត្រាសក្តិទាំងអស់ហើយថៃថាអត់ទេនៅសល់នៅអាក្បួនហ្នឹងវានៅនឹងបង្កប់ក្នុងក្បាលរបស់មនុស្សខ្មែរត្រូវតាមបំផ្លាញក្បាលនេះពួកអ្នកចេះដឹងខ្មែរភាសាទៀតបើមិនចឹងខ្មែរនៅតែខ្លាំងចឹងចំសាហាវណាបងប្អូនគេធ្វើម៉េចឯងដូចគ្នាគេលួងលោមឲ្យអ្នកប្រាជ្ញខ្មែរអ្នកប្រាជ្ញខាងសង្គ្រាមអ្នកបកកែខាងប្រដាល់អ្នកបកកែខាងសិល្បៈអ្នកបកកែខាងវិជាពេទ្យអ្នកបកកែខាងពាណិជ្ជកម្មអ្នកបកកែខាងស្អីក៏ដោយឲ្យទៅអ្នកពូកែសៀមគេអន្តងថាឲ្យទៅចុះចូលជាមួយនឹងរាជការថៃទៅគេនឹងផ្ដល់តួនាទីឲ្យធ្វើជាច្បាយស្រុកឲ្យធ្វើជាប្រឡាក់ស្រុកឲ្យធ្វើជាច្បាយខេតឲ្យធ្វើជាប្រឡាក់ខេតអីចឹងទៅឃើញទេនឹងទី1ខ្មែរយើងក៏ទៅមួយចំនួន
មានខ្មែរយើងបាទលក់ខ្លួនអាហ្នឹងហៅលក់ខួរក្បាលឲ្យសៀមដើម្បីបដូរយកមកវិញនៅតំណែងហ្នឹងហើយទ្រព្យសម្បត្តិមហាសាលអញ្ចឹងទៅជាមន្ត្រីនៅរស់នៅក្រោមការគ្រប់គ្រងរបស់សៀមរីឯមួយចំនួនទៀតបើមិនព្រមចោះចូលជាមួយសៀមវាសម្លាប់ចោលបាទដេញសម្លាប់ចោលអ្នកដែលស្រែហាជាតិបុព្វបរោះយើងដែលមិនព្រមលុកក្បាលឲ្យសៀមត្រូវប្រឈមមុខនឹងពួកសៀមតាមសម្លាប់អានេះខ្ញុំនិយាយអ្នកចេះដឹងណាបាទរត់ប៉ាច់ចូលព្រៃចូលអីចឹងទៅលួចឡើងបង្រៀនយប់ឡើងបង្រៀនកូនចៅសិពួកគ្រូឯហ្នឹងហ្នឹងហើយវាបំបត្តិតាំងពីនៅអាកំពីដែលនៅក្នុងក្បាលមនុស្សហ្នឹងណាក៏វាតាមបំផ្លាញដែរដល់ឫគល់ហើយវាបានបន្លឺស្ដាប់ម្ដងទៀតវាបានបន្លឺពាក្យមួយដើម្បីឲ្យខ្មែរយើងសម្លាប់ខ្មែររឿងអីគេថាបើចង់បានបើចង់បានផ្លែឲ្យដុតគល់ណែហើយបើចង់បានល្បីល្បាញឲ្យសម្លាប់គ្រូណែគេបង្កើតពាក្យនឹងឡើងអ្នកណាដែលអាចសម្លាប់គ្រូខ្លួនឯងបានគេនឹងតម្លើងធ្វើជាមន្ត្រីជាន់ខ្ពស់ខ្មែរសៀមបានបំផុសចលនានឹងមួយនៅក្នុងសង្គមខ្មែរខ្មែរយើងពេលនោះហេតុតែចង់បានតំណែងចង់បានអំណាចសោះដែលពូកែគេព្យាយាមសម្លាប់គ្រូឯងចោលនេះអានឹងបានដល់ឬគល់អានឹងហើយដែលធ្វើឲ្យខ្មែរយើងហ្នឹងវារលីយវាអន់មកទល់រាល់ថ្ងៃហ្នឹងពីមករាជវង្សមកពីមួយចំនួនមកមួយចំនួនបងប្អូនយល់ហើយអាចចំណុចហ្នឹងសំខាន់ហ្នឹងណារហូតមកទល់សប្តាហ៍ថ្ងៃនេះក៏នៅតែមានបញ្ហាហ្នឹងដែរដោយសារតែគ្រូទាំងឡាយមើលឃើញសោះតែងតែសម្លាប់គ្រូអញ្ចឹងហើយទើបលោកគ្រូខ្មែរតាំងពីជំនាន់ហ្នឹងមកសាស្ត្រាចារ្យខ្មែរអាចារ្យទេសាប្របោកខ្មែរតាំងពីជំនាន់ហ្នឹងមកគឺបានប្រកាន់យកក្បួនមួយក្បួនបង្រៀនសិស្សគឺថាម៉េចបង្រៀនសិស្សកុំឲ្យចេះទាំងអស់ត្រូវទុកមួយក្បាច់សម្រាប់ទប់ទល់ជាមួយនឹងសិស្សក្បត់បងប្អូនដែលឮពាក្យទាំងអត់ឆ្លើយសួរមួយសិនមានប្រិមិត្តណាដែលឮពាក្យទាំងអត់មកទល់រងៃនឹងក៏មានដែរបង្រៀនសិស្សកុំបង្រៀនឲ្យអស់ត្រូវទុកមួយក្បាច់សម្រាប់អីឆ្លើយណោគាត់ខមមិនថាសម្រាប់ទប់ទល់ជាមួយសិស្សក្បត់ឧទាហរណ៍ថាគ្រូហ្នឹងគាត់បកកែខាងធ្វើសឹកសង្គ្រាមខាងក្បាច់ដាវឧបមាថាផ្នែកគុណដាវឬក៏គុណប្រដាល់ឬក៏វិជាពេទ្យឬក៏វិជាស្អីក៏ដោយ
ាត់អត់បង្រៀនកូនសិស្សទាំង10ទេបើថាគាត់ចេះ10គាត់បង្រៀនតែ9ទេបងប្អូនមើលដៃខ្ញុំគាត់ទុកមួយហើយអាក្បាច់មួយហ្នឹងគឺជាក្បាច់ដែលសំខាន់បំផុតល្អបំផុតខ្លាំងបំផុតគឺគ្រូនោះឯងរក្សាទុកមិនបង្រៀនឲ្យអស់ទេព្រោះខ្លាចឯងសម្លាប់ឯងខ្លាចឯងផ្ចាញ់ផ្ចាលឯងអាវប្បធម៌ហ្នឹងបងប្អូនណាគឺមានមកទល់រាល់ថ្ងៃហ្នឹងអត់ទាត់អស់ទេរាល់ថ្ងៃហ្នឹងខ្មែរយើងនៅអត់ទាត់អស់ទេមែនអត់អាហ្នឹងគឺជាការបំពុលរបស់ពួកសៀមតាំងពីសម័យលង្វែកក្រោយលង្វែកមកវាមិនមែនរឿងសាមញ្ញពេកទេអូខេអញ្ចឹងបងប្អូនចាប់ដើមសាក់លបងគិតហេតុអីបានជាខ្មែរយើងរាល់ថ្ងៃហ្នឹងវាខ្សោយបានវាខ្សោយទៅរាល់ថ្ងៃហ្នឹងធ្វើអីគឺតាតាមក្បាលចិត្តរៀងខ្លួនអ្នកដឹកនាំប្រទេសក៏អញ្ចឹងដែរវាអត់ដឹងរៀនតាមក្បួនណាមកទេឡើងដឹកនាំប្រទេសឡើងដឹកនាំក្រសួងឡើងដឹកនាំច្បាយខេត្តគឺថាធ្វើតាមអ្វីដែលខ្លួនចេះយល់ឃើញមិនធ្វើអញ្ចឹងវាអត់មានក្បួនព្រោះវាអស់ក្បួនដឹកនាំវាអស់តម្រេះនឹងទៅអញ្ចឹងហើយទៅវាចេះតែខ្វែងគ្នាឡើងមកធ្វើនយោបាយដើម្បីប្រទេសជាតិវាអត់ចេះធ្វើអានយោបាយដើម្បីប្រទេសជាតិទេចេះតែធ្វើមិនកាត់ចាក់គ្នាយកឈ្នះចាញ់រៀងខ្លួនគិតតែពីធ្វើមិនផ្ដួលគ្នាផ្លាស់ប្ដូរឲ្យតាល់តែបានឃើញហើយវាអត់មានក្បួនដើម្បីរីកចម្រើនធ្វើតាមចិត្តអាឡានោះរៀនពីអាមេរិកកាំងមកចេះតាមអាមេរិកកាំងបំពាក់មកប្រលវាមិនមែនជារបៀបខ្មែរណាអាណាចេះពីសៀមមកយកអាទ្រឹស្ដីហ្នឹងយកមកប្រើតែអាណាចេះពីយួនយកពីយួនមកកូពីមកអាណាចេះពីសូវៀតយកពីសូវៀតមកអារបស់ខ្មែរបើទៅណាទៅវាអស់ហើយវាអស់ហើយឃើញទេហេតុអីបានថាអស់មួយចំនួនមនុស្សយ៉ាងច្រើនណា40ឆ្នាំទៅ50ឆ្នាំនេះបងប្អូនមួយចំនួនមនុស្សគ្រប់គ្រូទាំងអស់បង្រៀនលក្ខមួយមុខអញ្ចឹងអាសិស្សតំណសិស្សតមកទៀតចេះតែ9ទេមកចំនួនទៀតចេះតែ9ទេដល់តែពេលវាចេះ9គាត់ទៅបង្រៀនកូនសិស្សមកចំនួនទៀតគាត់បង្រៀនតែ8ទេឃើញទេអញ្ចឹងបាក់ដល់មួយទៀតងាប់ទៅស្ពាយយកតែបាក់បងប្អូនគិតមើល10ចំនួនទេបងប្អូនតើ400ឆ្នាំទេខ្ទេចអស់អស់លិញបងចុងបញ្ចប់អ្វីយើងស្មើសូន្យយល់ដែរទេអស់ក្បួនលិញអញ្ចឹងឯណាទៅខ្មែរមិនចោលក្បួនមែនខ្មែរអត់ចោលក្បួនតែឥឡូវមានក្បួនណាទៀតបើអ្នកចេះអ្នកដឹងទាំងអស់នោះបានលេបយកអាតម្រេះវិជានឹងម្នាក់មកក្បាច់ទៅអស់បាត់ហើយមានសល់អីទៀតអមយល់ទេខ្ញុំនិយាយហ្នឹងគណេអានឹងហើយគេហៅថាខ្មែរពូជអ្នកចម្បាំងបើទល់រាល់ថ្ងៃហ្នឹងបងប្អូនណាខ្ញុំលើករឿងមួយទៀតរឿងតាក់ទងទៅនឹងសេដ្ឋកិច្ចគឺរឿងកូសៀមមានបងប្អូនណាស្គាល់កូសៀមអត់ឆ្លើយ
សុំឆ្លើយណាក្មេងក្មេងខ្លះអត់ស្គាល់ពាក្យអត់ស្គាល់គោសៀមទេស្គាល់តែគោគោគោហ៎គោសៀមគឺពួកអាប្រភេទគោកដោកឡាពួកអាប្រភេទគោទុយទុយដប់មិនបានមកយោអាហ្នឹងគេហៅថាគោសៀមហើយគោហ្មងបានគេហៅគោសៀមមានតណាដឹងអត់មានតណាដឹងអត់មិនមែនគោយន់ទេគោសៀមគោសៀមហ្នឹងគឺពូជគោទូចទូចរបស់សៀមខ្មែរយើងសំនន់នោះទូទាំងប្រទេសគោគឺគោកូនកាត់សិតតលិចលិចក្បាលធំធំហ៎ហើយខ្មែរយើងគឺប្រកបមុខរបរកសិកម្ម 95% គឺប្រើកម្លាំងអូសទាញគឺគោនឹងឯងគោនឹងធំធំណាស់ហើយអាសៀមនឹងវាសិក្សាវាថាហេតុអីបានជាខ្មែរយើងធ្វើស្រែតែមួយឆ្នាំទេច្បាំង5ឆ្នាំមិនទាន់អស់ស្រូវស៊ីទេគឺដោយសារគោនឹងឯងកម្លាំងអូសទាញធំអាសៀមវាអត់ចេះបង្កាត់គោទេខ្មែរយើងចេះបង្កាត់គោតែហៅថាគោកូនកាត់គឺខ្មែរយើងយកអាគោក្នុងស្រុកទៅបង្កាត់ជាមួយនឹងទុនសោមគោព្រៃអាគោព្រៃធំធំយកអកម៉ូនវាចេះមកបង្កាត់មិនដឹងជាក្បួនគាត់យ៉ាងម៉េចយើងក៏អត់ដឹងចំនួននោះកាតាំងពីសម័យអង្គរខ្មែរយើងចេះបង្កាត់ពូជគោរួចស្រេចបាត់ហើយតែយើងវាអត់ដឹងចិត្តនាំទៅថាគោកូនកាត់គោកូនកាត់តគ្នាអញ្ចឹងមកបងប្អូនស្គាល់គោកូនកាត់ទេសៀមវាយបានគ្រប់គ្រងខេត្តខាងណាគឺសៀមពង្រាយពង្រាយអាគោសៀមវាហ្នឹងណាយកមកបដូរយកគោកូនកាត់យើងណាអាច10ក្បាល5ក្បាលយកមកដូរអាគោកូនកាត់យើងមួយក្បាលយកទៅស្រុកសៀមខ្មែរយើងដូរផ្លែតោះផ្លែយល់ខ្ញុំនិយាយហ៎បើឲ្យលក់ខ្លះអត់ឯភួរអញ្ចឹងក៏អត់លក់ទេសៀមយកលុយមកទិញអត់ទេអត់លក់ទេតែដល់តែយក5ក្បាលយក10ក្បាលមកដូរមួយក្បាលឯងក្បាលយកដូរផ្លែអ៊ីអញចំណេញដែរវិញសុខចិត្តតិចហ៎សៀមសុខចិត្តដូរយក10ក្បាលអាគោទួយទួយមកដូរមួយក្បាលក៏ដូរដែរដកឲ្យមកដំបងដំបងរាប់ម៉ឺនក្បាលយកមកបដូរយកអាគោធំធំចុងបញ្ចប់មកត្រើយខាងលិចតលេតាមឯបានគឺខេតទាំងឡាយទាំងពួងណាដែលនៅខាងលិចតលេគឺសម្បូកូសៀមនឹងដែរសឹងតែទាំងអស់ថៃបដូរបានទាំងអស់អាមកណ្ដាត់ទៅកើតដោយសារជំនន់នឹងវាអត់ស្ពានវាពិបាកចម្លងគោទើបវាដូរអត់បានទើបហៅអាកែពួកយើងតែងហៅថាអាគោកូនកាត់ហ្នឹងគោជំនាញតលេអញ្ចឹងវាសល់ទៅកុំអីអស់ហាកុំបានទន្លេមេគង្គតលេសាបជួយទប់ទេខ្ញុំប្រាប់បងប្អូនកុំអីអស់ពូជគោនៅសល់អាកដៅកឡាតហ្នឹងពេញស្រុកខ្មែរបណ្ដោយដាច់ពូជយល់ដែរទេអលក្ខុំនិយាយអំពីពូជគោហ្នឹងបងប្អូនចាប់អារម្មណ៍ហ៎មិនមែននៅសុកសុកចាស់ចាស់យើងទៅដាក់ឈ្មោះពូជគោសៀមទេបងប្អូនយល់ទេតែមកសម័យឥឡូវនេះទេនេះដល់មានសឡាងមានស្ពានអញ្ចឹងទៅអាគោកូនកាត់ហ្នឹងក៏ធ្លាក់ទៅស្ពឺធ្លាក់ទៅកំពង់ឆ្នាំងធ្លាក់ទៅសៀមរៀបរាល់មិនចេះអី
ក៏វាចេះតែទៅទៅពីមុនអត់ទេបងប្អូនមកបែកខាងលិចតលេហ្នឹងសត្វតែអាកូកដោកឡាបងប្អូនទៅសួរអ្នកពងស្ពឺយល់ទេបងប្អូនយល់អត់ឯកភាពអត់ចំណុចនេះទទួលស្គាល់ថាយើងបាត់ផ្នែកសម័យទៅភូមិសាស្ត្រពិតណាខ្ញុំនិយាយអង្គរមួយឯងណែសៀមគឺវាមានចេតនាផ្ដាច់យើងតាំងពីអញ្ចឹងឡើងទៅឥឡូវដូចជាក់ស្ដែងអញ្ចឹងសូមបីតែសិល្បៈសូមបីតែប្រដាល់សូមបីតែសម្លៀកបំពាក់សូមបីតែស្អីស្អីក៏ដោយគឺថាសៀមដណ្ដើមយកទាំងអស់មិនមែនយកត្រឹមតែទឹកដីទេណាសូមបីតែអរិយធម៌និងវប្បធម៌ក៏សៀមមានចំណែកបំផ្លាញដល់ឫកគល់មិនដែរឃើញអត់តែកូនខ្មែរអត់ដឹងទេគិតតែជួញចោលជាមួយអាយុនោះអាយុហ្នឹងវាសត្រូវដែរតែវាអត់អស់ចាប្រហែលគេហៅថាសត្រូវមិនយុទ្ធសាស្ត្រទេអាសៀមនេះទៅពីយុទ្ធសាស្ត្រចឹងហើយបានអង្គប្រុកប្រាយរបស់យើងសុំបើកនីតិខ្លីបន្តិចអស់លោកឯងខាងសៀមខឹងចង់ខឹងតាសវណ្ណមិនអលឹងជារឿងបោះឯងតែក្នុងនាមយើងជាចាស់ទុំយើងគ្រាន់តែចង់បណ្ដោះគំនិតបងប្អូនឲ្យគ្រាន់តែបែងចែកមិនមែនឲ្យស្អប់សៀមទេចា៎ត្រូវប្រុងប្រយ័ត្នជាមួយនឹងឧបាយកលផ្សេងផ្សេងទៀតរបស់សត្រូវយើងមិនថាយួនមិនថាសៀមទេពីព្រោះតិចទៅងាប់អាក្បាលកាចាស់កាចាស់នេះអស់ហើយណាអត់មានអាណានិទានប្រាប់ពួកឯងទេយល់ទេខ្ញុំងាប់ទៅបាត់ខ្ញុំស្ដាយខ្ញុំឆ្លៀតប្រើពេលវេលាចុងក្រោយរបស់រូបចម្បាតនេះក្នុងន័យខ្ញុំអត់ចង់រៀនសូត្រតាមគំរូចាស់របស់ខ្មែរយើងដែលថាចេះដប់បង្រៀនកូនសិស្សតែ9បានហើយអាហ្នឹងវារលាយទេខ្ញុំអត់ទេចេះ10ខ្ញុំចង់បង្រៀនបងប្អូន20មានប្រមាណខ្ញុំសឹងកូពីក្បាលខ្ញុំដាក់ឲ្យបងប្អូនរាប់លានអ្នកតាមអ្វីដែលអាចធ្វើបានបើសិនជាអាចផ្ទេផ្ទេខួរក្បាលកូពីចម្លងប៉ិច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 ដាក់ឲ្យបងប្អូនកូនក្មួយខ្ញុំនឹងផ្ទេឲ្យភ្លាមតែវាផ្ទេអត់កើតបច្ចេកវិទ្យារាល់ថ្ងៃហ្នឹងវាអត់ទាន់រកឃើញបានត្រឹមតែផ្ទេតាមអរិយសូរអញ្ចឹងចឹងហើយបានខ្ញុំថាបងប្អូនដែលថយចេញពីសូនេះមិនមានមកខេថយចេញគឺសូធំហ្មងអត់បានស្ដាប់ពួកអានេះវាជារឿងខ្ញុំនិយាយសង្ខេបហ្នឹងបើឲ្យខ្ញុំនិយាយដាច់មុខអាហ្នឹងណានិយាយ10ថ្ងៃមិនទាន់អស់ផងបងប្អូនណារឿងនេះណាត្រូវតែយកទៅនិទានតបងប្អូនមកក្រុមគ្រួសារមានមិត្តភក្តិក៏ដោយអីក៏ដោយទុំនេអង្គុយស៊ីស្លាជជែកគ្នាជួបជុំគ្នាតាមវត្តអារាមទុំនេជួយនិទានប្រាប់កូនចៅយើងផងក្រែងលោកគាត់អត់ដឹងរឿងហ្នឹងមួយវិញទៀតកណាខ្ញុំស្នើសុំសំណូមពរដល់ព្រះសង្ឃទាំងឡាយដែលមានឱកាសកាន់មេក្រូ
ហើយមានថ្មីមាត់ល្បីល្បាញដែលតែងតែឧបាសកឧបាសិកានិមន្តទៅធ្វើធម្មទេសនាសូមឆ្លៀតទេសនារឿងនេះផងបានអត់សូមបោនិគុណសូមប៉ណ្ណឹងបានអត់ខ្ញុំលើករឿងហ្នឹងរឿងតិចតួចទេណានៅមានរឿងច្រើនជាងនេះទៀតរឿងអូបើឲ្យលើកម៉ាក់កភ្លុះអ៊ូមចឹងហើយបានជាក្មួយក្មួយមិញថាអាតាអីលើកទៅរឿងសៀមអត់លើករឿងយួនអញ្ចឹងអញថាយួននេះណាវាអត់សាហាវស្មើសៀមទេយួនវាលួចយកតែទឹកដីឯងវាលួចយកតែស្រូវអង្ករឯងបើសិនជាវាចូលមកស្រុកខ្មែរវាយកតែប៉ុណ្ណឹងហើយវាតបតែអាសៀមនេះលួចដល់ឫសគល់ហើយវាមានយុទ្ធសាស្ត្រយុទ្ធសាស្ត្របំបត្តិភាពអង្អាចបំបត្តិឧត្តមភាពរបស់ខ្មែរយើងរាប់ពាន់ឆ្នាំយល់ទេអាហ្នឹងគេហៅថាយុទ្ធសាស្ត្រយូរអង្វែងបំផ្លាញយើងយូរអង្វែងហើយចង់បញ្ចប់យើងនឹងคลายទៅជាជនជាតិភៀតតិចនៃប្រទេសសៀមដោយអត់ដឹងខ្លួនបើសិនជាកូនខ្មែរមិនភ័យរលឹកអ្វីអ្វីយើងនឹងគិតថាសត្វតែជារបស់សៀមទាំងអស់ក្នុងពេលដែលអ្វីអ្វីរាល់ថ្ងៃគឺជារបស់ខ្មែរយល់អត់រាប់សំបីថាស្អីគេអាលខោនខោលខោនខាំងឯងរាល់ថ្ងៃនឹងឃើញអត់វានៅតែតាមយកអញ្ចឹងខ្ញុំប្រាប់ហ្នឹងគ្រាន់តែដាក់ប្រាប់វិហារចូលទៅយូនីស្កូក៏វាក៏ងួច្មោះដែរដាក់អង្គរវត្តទៅយូនីស្កូគេថាក៏វាក៏ងួច្មោះដែរវាអត់សប្បាយចិត្តទេគេថាបោះវាវាបង្រៀនកូនកូនថៃឲ្យនៅចិញ្ចឹមចិត្តគិតដល់ថ្ងៃហ្នឹងថាទឹកដីកម្ពុជាគឺជាទឹកដីរបស់ថៃបើមិនជឿទៅសួរកូនសិស្សថៃទុយទុយនៅកម្ពុជាថាបើថាអាតាសម្បត្តិហ្នឹងនិយាយឲ្យខុសគេបណ្ដោះគំនិតតាំងពីកុមារភាពឲ្យមិនដឹងជាប្រមាណ10ជំនាន់មកហើយគេថាយើងគឺជាចៅខ្មែរគេជេរកូនគេថាហែងជាតិក្រោយដាក់ទំនាយកូនគេថាពេលគេខឹងកូនគេគេថាហែងជាតិក្រោយហែងនឹងកើតជាខ្មែរអាចុញរាយណាវាចឹងណាគេថាយើងវាអន់ណាស់ហើយយល់ណាបាទដូចភ្លេងសៀមភ្លេងអីណាអាខ្មែរយើងមិនយល់ទេចុងកាលនាំនិយាយបាទអាចូលភ្លេងសៀមមកប្រគំឲ្យស្ដាប់តិចមើលយូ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 វាធ្លាប់មាត់កាប់ពិតភ្លេងពេញពៀតភ្លេងខ្មែរយើងសោះទៅជាភ្លេងសៀមវាទៅជាបង្អែមសៀមណាវាទៅជាឈុតសៀមយូយូអស់ខ្មែរបាត់យ៉ាត់ណាបងវក់តាមអាសិល្បករសិល្បករនីនឹងគឺថាអូចុយមហានេះស្អាតដូចតួកុនសៀមចុយវាទៅអាណាក្រក់អាក្រក់របស់ខ្មែរអាណាល្អល្អគេថាអូចុយមកចុយមកឲ្យកូនងែងកូនងៃស្អាតតិចតួសៀមអាចៃវាទៅចេះតួថៃអាបងប្អូនដែរលឺអត់ហងៃហ្នឹងក៏មានដែរវាចឹងណាស្អាតដូចតារាសៀមអាស្អាតដូចតារាថៃអាអេម្នាក់ម្នាក់ចង់ល្បីដូចតារាថៃវាអត់ព្រមចង់ល្បីដូចតារាខ្មែរវាអត់ចង់
អានឹងហើយដែលអង្គប្រុកប្រាជ្ញរបស់យើងចង់សុំឆ្លៀតឱកាសដ៏ខ្លីនេះជម្រាបជូនបតិចអានឹងមកវែកផ្សេងគេហៅថាពូជដាក់ចំបានអស់អាណាច្បាំងច្បាំងតែគ្នាឯងច្បាំងតែខ្មែរគ្នាឯងតួយ៉ាងដោយអាមសៀសំនឹងស៊ីនេះជាដើមពេលដែលយើងបានប៉ុណ្្នឹងឯងវាថាអត់ទេខ្មែរចិត្តងប់អស់ហើយហើយវាចង់មកសង្គ្រោះសួរថាវាសង្គ្រោះឲ្យទៅស្អីហ្នឹងឯងហើយពួកអាខ្មែរនៅក្រៅស្រុកពួកអាខួឆ្កែខួបង្កងទាំងឡាយដែលវារត់ចោលប្រទេសវានេះវាប្រឹងស្រែករាល់ថ្ងៃនេះវាចូលលុយគ្នាវាផ្គុំគ្នាដើម្បីសម្លាប់ជាតិខ្មែរឯងសួរថាពួកឯងមានខួជាខ្មែរអត់ហ៎ចង់បញ្ចប់សរុបអញចេញច្រកហ្នឹងពួកឯងមានគិតដល់ជាតិខ្មែរអត់សត្រូវនៅជុំវិញឯងពួកឯងអត់គិតទេពួកលោកឯងមកខ្វល់ពីច្បាំងគ្នាជាមួយនឹងពុយសាសន៍គ្នាឯងហើយដើរស្រែកឲ្យបរទេសធ្វើបាបខ្មែរហើយឯងនឹងជាខ្មែរអីហើយឆ្លើយមកហើយសុបាយចិត្តណាស់ពេលឮអាមេរិកកាំងគេប្រងមកសម្លាប់ខ្មែរពួកឯងសុបាយចិត្តណាស់នៅពេលដែលឮថាយូរ៉ូសហគមន៍អឺរ៉ុបគេចង់សម្លាប់ខ្មែរឯងសុបាយចិត្តណាស់ឯងស្រែកថាជាយោជាយោជាយោក៏ដោយមកអានផ្ទះបាញ់ហើយមានគិតដល់ព្រលឹងរបស់ជាតិខ្មែរវាយ៉ាងម៉េចដែរអត់បានប្រប៉ុណ្ណឹងអត់រួមគ្នាមិនដាច់ក៏មិនរួមគ្នាតែមួយមកវងវែងនឹងអាលទ្ធិប្រជាធិបតេយ្យស្អីគេនោះមិនដាច់ក៏មិនព្រមបង្កើតលទ្ធិប្រជាធិបតេយ្យមួយរបស់ខ្មែរទៅហើយគិតទៅពីចំឡងពីបរទេសហើយលឿននិយាយមួយថ្ងៃនេះអតិពលបរទេសធ្វើឲ្យខ្មែរវាខ្ទេចទាំងអស់ខំរៀបរាប់តាំងកន្លះម៉ោងកម្មវិធីនេះខ្លីប៉ុណ្ណឹងឯងហេតុផលគឺកន្លែងហ្នឹងត្រូវមើលឲ្យច្បាស់ថាអ្នកណាជាមិត្តអ្នកណាជាសត្រូវបើពួកឯងបែងចែកកន្លែងហ្នឹងមិនបានយកខ្មែរខ្លួនឯងគ្នាឯងធ្វើជាសត្រូវចប់ចប់មកយកបរទេសធ្វើជាមិត្តភក្តិធ្វើជាធំសុខចិត្តទៅលុតជង្គង់លើដៃសំពះអង្វរឲ្យបរទេសសម្លាប់ខ្មែរហើយគិតមើលទៅអាមសៀសំទាំងស៊ីហើយជាខ្មែរអត់លោកឯងជាអ្នកណាឲ្យពិតប្រកបលោកឯងអត់មានអាណិតព្រលឹងជាតិខ្មែរទេឬអីបានជាលោកឯងប្រឹងឲ្យប្រឹងចុយតម្រាយម៉េះហាមិនក៏មិនជប់ហើយអាកូនខ្មែរដែលវាល្ងងល្ងងនេះវាអត់មកទ្រាំអង្គុយស្ដាប់យើងទេបើបែរជាចូលមកហើយឲ្យវាជេមរាយយើងវាដៀលយើងវាផ្ចាញ់ផ្ចាលយើងអោបន្ទោកូនខ្មែរហើយសូត្រអញចង់បានអីពីឯងអញខំប្រឹងស្័យរាល់ថ្ងៃនេះអញចិត្តងាប់ហើយអញមិនរួមបានប្រមាណទេ63 64ឆ្នាំហើយណាអាខ្លះងាប់មុតភ័យអញងាប់មុនអញអស់ហើយងាប់ចិត្តអស់ហើយចំនួនពួកអញ79នេះចិត្តអស់ហើយអញប្រាប់ឲ្យច្បាស់ទៅហើយអញនឹងចិត្តតែមុខក្រាស់ចិត្តតែនៅចង់ប្រោកចង់ប្រាជ្ញទាញពីលិចទាញពីកើត
រើប្រាស់គ្រប់វិធីទាំងអស់គ្រាន់តែចង់ឲ្យកូនខ្មែរមកអង្គុយស្ដាប់ហើយយកទៅគិតពិចារណាទៅវាអត់មានអាណាស្រឡាញ់ខ្មែរជាងខ្មែរទេឯងយល់អត់វាគ្មានពួកអាយូរ៉ូអឺរ៉ុបក៏ដូចម៉ែវាពួកអាមេរិកកាំងស្អីវាអត់អាស៊ីអាយូអីអត់ទេយើងជាខ្មែរហេតុអីបានជាមិនចេះរួមគ្នាហើយបើឯងមិនបាច់បកើតអបប្រឆាំងក៏ដូចតាម៉ែវានឹងវាដាស់បាញ់អីចាំបាច់តើមានពួកឯងប្រឆាំងនឹងទៅគេហៅថាប្រជាធិបតេយ្យឯងម៉េចហេហើយបើរួមគ្នាទៅមកកសាងប្រទេសទៅឯងចេះអាណាត្រង់អាណាវាជធ្វើកង់អាណាត្រង់ធ្វើកម្មទៅវាអស់ក្បួនវាអស់កំពីហើយសម័យនេះចេះអីមកជួយគ្នានឹងទៅណាហើយវាម៉េចអត់ទេមានឯងអត់អញមានអញអត់ឯងណាលេខសិតតែក្បាច់ចឹងចឹងឲ្យធ្វើម៉េចហេអានឹងហើយទៅបានជាវាចេញអានេះណាស្ដាប់ហ៎ដោយសារអាវបធរយកខ្មែរធ្វើជាសត្រូវចុងបញ្ចប់សារនយោបាយមួយបានធ្វើឲ្យយើងឈឺចាប់ជាទីបំផុតក៏ប៉ុន្តែអត់ដឹងធ្វើម៉េចអត់ដឹងធ្វើម៉េចបងប្អូនស្ដាប់ហ៎នៅនាទីចុងក្រោយបងប្អូនស្ដាប់ហ៎នេះលេងជាមួយគេលេងម្ដងហើយម្ដងទៀតចាក់កលិចទីកើតចាក់កលិចដល់គេទៀះ4 5ក៏គ្រៀងលើកើលើកើអាឥឡូវសូមគុំសង្ឃឹមខ្ញុំប្រកាសបើខ្ញុំហៅចុះហត្ថលេខាលើកលែងទោសឲ្យណាខ្ញុំនឹងកាត់ដៃស្រាំខ្ញុំក្បត់ចោលតម្រងឮអត់ណែចាំមានឯងអត់អញមានអញអត់ឯងគឺណែឯងដដាក់ហឹមណែឯងធ្វើស្អីចំពោះខ្ញុំឃើញអត់ហួសពេលហើយអូនហឹមដល់ទៅត្រូវប្រមាណកំលៀងទៅទៅតែនិយាយបង្ហួបង្ហួមជាតិមានតែខ្មែរទេតែអាចរូបបាននិយាយគ្នាបានពឹងបរទេសបានប៉ុន្តែទឹកទាំងទៅពឹងអឺរ៉ុបឲ្យកាត់ជំនួយវាទៅតែអញ្ចឹងទៅខ្ញុំប្រកាសជូនទៅហើយបើពេលណាហើយហូរលើកទី2ហើយលើកទី3ហ៊ុនសែននឹងកាត់ដៃខ្លួនឯងក្បត់ចោលអត់ទេនេះជាសារចុងឆ្នាំប្រាប់ហើយអីក៏ខូចមែនលេងកុំកឹងកុំលេងរឿងឯងសុំទោសថ្ងៃ29ខែ10ទៅជេរឯងថ្ងៃ11ថ្ងៃ10ខែ11ឯងប្រដាំមកហើយប្រាប់ថាអត់ទេតែចូលមកឃើញអត់ទេគេបកកែរត់អាហ្នឹងគឺឲ្យរត់តទៅទៀតចុះខ្ញុំអត់ត្រូវការធ្វើភាពច្រំដែរច្រំដែរទេខ្ញុំចង់បង្រួបបង្រួមតែអ្នកឯងធ្វើអីខ្ញុំអស់លោកពេញចិត្តពេញចិត្តអត់នៅពេលដែលអស់លោកបានលឺសម្រាប់ខ្មែរចេញមកដាច់ខាតអញ្ចឹងលោកនយោបាយរដ្ឋមន្ត្រីក៏ខ្មែរលោកឯងក៏តាំងខ្លួនថាសុទ្ធតែជាខ្មែរលោកឯងសប្បាយចិត្តណាស់ទៅហ៎ហ៎
លោកអីចង់លឺភាសាហ្នឹងប្រហែលចំនួនទៀតហ៎ហើយទៅឈឺក្បាលហាលថ្ងៃជាមួយនឹងអាចិនអាយួនកំប៉ិចកំប៉ុកដែលមានវត្តមាននៅលើស្រុកខ្មែរបតិចបតួចហ្នឹងវាអត់មានធ្វើអីអស្ចារ្យសម្រាប់យើងនេះសំខាន់គឺយើងទាំងអស់គ្នាជាម្ចាស់ប្រទេសហើយបើបំបីក្បាលពួកហ្អែងគិតតែពីបែកបាក់គ្នាហើយលើកអត់សិតតកាត់កដៃសិតតកាត់កជើងចង់លឺភាសាហ្នឹងបន្តទៀតតែអត់កូនខ្មែរទាំងឡាយយើងអត់ចង់ទេក៏ប៉ុន្តែវាអញ្ចឹងអ្នកណាជាអ្នកនាំអាចជាអ្នកណាជាអ្នកបង្កាត់ភ្លើងនឹងឡើងលោកនាយករដ្ឋមន្ត្រីលោកលើកលែងតោអាជាសំយ៉ាងស៊ី2ដងហើយម្ដងហើយម្ដងទៀតទៅរកឯណាបានមនុស្សយើងណាវាមានការអត់ធ្មត់វាមានការអត់ទ្រាំវាមានទីបញ្ចប់របស់គេហើយឯងចង់ឃើញអញ្ចឹងឯងសប្បាយចិត្តណាស់ហើយឆ្លើយមកអើសេសានដែរស៊ីលោកឯងគិតថាវាងាយណាស់ទៅអីកសាងប្រទេសមួយណាងើបចេញពីបាតដៃទៅទេបបានប៉ុណ្ណេះណាមិនដូចក៏មិនចេះរួមគ្នាហ៎ហាមត់ឡើងលោកឯងសិតតែមិនយកខ្មែរណាធូរសត្រូវតែសំដីលោកឯងមួយម៉ាត់ណាហើយគឺថាហ៊ុនសែនក្បត់ជាតិរហូតហេអាណាគេទ្រាំមួយលោកឯងបានមិនចឹងមនុស្សយើងវាមានខន្តីតើអស់ខន្តីហើយញោមកាន់បាតដល់អាត្មាតិចបាញ់មីចុយម្រៃហ្នឹងម្ដងមើលណាអានឹងវាអញ្ចឹងណាក្រងស្បង់ជីពោក៏គង់មានក៏គង់ក៏គង់មានចេញវាចាមកអញ្ចឹងដែរណាដល់ពេលវេលាមួយដែលទ្រាំលែងបានសួរថាចំណេញឬខាតលោកឯងគិតមើលទៅមិនដេចក៏មិនព្រមរៀបសារខ្វះអីចន្លោះនៃការជជែកគ្នាច្រើនណាស់ក៏តែលោកឯងនឹងគឺមកគឺក្បាលខូចអាងអីអាងពួកអាខ្មែររត់ចោលស្រុកឥឡូវនេះបងប្អូនបងប្អូនមិនបាច់គិតអីច្រើនទេវាមិនវានៅតែមិនបដូរចរិតថ្ងៃ27 28នេះវាប្រកាសគ្នាវានៅអាមេរិកអំពាវនាវឲ្យខ្មែរទៅធ្វើបាតកម្មប្រឆាំងជាមួយខ្មែរក៏ទៅមកអាថោកទៀតបងប្អូនគិតមើលសួរថាហ្នឹងស្អីហ្នឹងអានឹងចម្រុងចម្រើនលើកមុខមាត់ឲ្យប្រទេសជាតិលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកទៅប្រជុំនៅអង្គការសហប្រជាជាតិវានាំគ្នាទៅកកោសួរថាអានឹងលើកមុខលើកមាត់ឲ្យប្រទេសជាតិហ៎ពួកអាឆ្កែរត់ចោលស្រុកពូឯងមានខួរជាខ្មែរអត់អញដឹងថាឯងស៊ីបាយអាមេរិកជុះអាចនៅអាមេរិក
ស៊ីប្រាក់ខែអាមេរិកស៊ីក្អែលអាមេរិកស៊ីញើសឈាមអាមេរិកតែ complex តែឈាមអាឯងគឺជាឈាមខ្មែរហើយយល់អត់អាចង្រៃជាតិមកដូចក៏ឯងមិនគិតអំពីតម្លៃនៃប្រទេសជាតិរបស់ខ្លួននេះឯងមើលស្អីនេះកូនខ្មែរតម្រាំទាំងបានណាលើកទង់ជាតិនេះនៅលើឆាកអន្តរជាតិម្ដងណាអោមកប្រទេសឲ្យចង់ងាប់បានមេដៃមាសម្ដងអោឲ្យចង់ងាប់ពួកឯងអត់ស្វាគមន៍ទេមែនអត់ប្រិមិត្តអេយកមិត្តធ្វើសត្រូវយកសត្រូវធ្វើមិត្តយូយូយកខ្មែរគ្នាឯងទៅជាសត្រូវអស់លីងឲ្យធ្វើម៉េចសត្វតាខ្មែរនៅទីក្រុងភ្នំពេញសត្វតាយួនសត្វតាចិនវាអត់មានខ្វល់ថាអូអានឹងជាខ្មែរវាអត់ខ្វល់វាអត់ខ្វល់វាអត់គិតនាំគ្នាពូតដៃគ្នាសាមគ្គីគ្នាប្រឹងឡើងនេះឱកាសនេះគឺជាឱកាសរបស់ខ្មែរត្រូវងើបឡើងយើងធ្លាក់ក្នុងភ្លុកភ្លើងសង្គ្រាមវាយូរពេកហើយហាឱកាសដែលល្អអត់មានភ្លើងសង្គ្រាមអត់មានក្របផ្លោងអត់មានអាណាកបាញ់កាប់សម្លាប់គ្នាមិនក៏មិននាំគ្នាមករួមរស់គ្នាតែមួយទៅវារន្ទះបាញ់ឲ្យស្អីអាហាអញថ្ងៃហ្នឹងលេងឲ្យវារៀងធ្ងន់ដៃបន្តិចចុះនៅទីចុងក្រោយបងប្អូនមើលណាខ្ញុំរៀបរាប់បំបញ្ញបញ្ញគ្រាន់តែជាឈុតខ្លីៗទេឧទាហរណ៍ខ្លីៗទេអានេះលើករឿងចោលសៀមមកជ្រុងឯណាទៅលើកអាចោលយួនមកជ្រុងទៀតហូចុះអាខ្មែរឯងនេះវាទៅណាអស់ទៅពូជតែចំបាំងអាបើមិនបានច្បាំងគ្នាឯងហ្នឹងពូឯងហ្នឹងវាដាច់ពូជអីហាខ្លាចដាច់ពូជខ្មែរអ្នកចម្បាំងហ៎ពូជអ្នកស្នាជាតិធនឯងអស់ហ្នឹងហ៎រត់ចោលប្រទេសជាតិហើយមកតាំងខ្លួនឯងថាជាអ្នកស្នាជាតិមែនទេអញ្ចឹងហ៎ឯងគិតថាល្អហើយមែនទេខ្ញុំអត់បន្ទោសអាមសៀសំនឹងស៊ីតាម្នាក់ឯងបងប្អូនមកពីមានពួកអាមីអាថោងពួកអាឆ្កែអារត់អារីហ្នឹងវានៅឧបត្ថម្ភលុយកាក់ទាំងថាវិការទាំងស្មារតីទៅអាមសៀសំរាំងស៊ីយើងវានៅតែដើរតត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 តរាល់ថ្ងៃទាំងកើតទាំងនៅអឺរ៉ុបក្តីទាំងនៅអាមេរិកក្តីទាំងនៅអូស្ត្រាលីក្តីបើសិនជាបងប្អូនខ្មែរនៅឯបរទេសទាំងអស់នោះ 100% ឈប់គាំទ្រអាមសៀសំរាំងស៊ីសួរតែវាទៅម្នាក់វាទៅរួចអត់វាទៅមិនរួចទេមិនចឹងមែនអត់ឥឡូវបងប្អូនជួយឆ្លើយមកជួយឆ្លើយមកខ្ញុំសួរប៉ុណ្ណឹងឯងជិះលើកចុងក្រោយថ្ងៃហ្នឹងរៀងជ្រុលម៉ោងបន្តិចមែនអត់បើគ្មានការគ្រប់គ្រងពីពួកអស់លោកលោកស្រីដែលនៅឯក្រៅប្រទេសទាំងកងើលទាំងកងឹកទាំងកងុំទាំងអស់នោះម្នាក់ម្នាក់សិតតែត្រៀមចងកបាត់កចង់មកធ្វើរដ្ឋមន្ត្រីស្រុកខ្មែរសូថាលោកឯងនឹងវាស្អីហ៎កុំអីក
កុំមានចិត្តចង់មកធ្វើមន្ត្រីមកទូតលើម្បែងក្បាលខ្មែរនៅអស់លោកហ៎អស់លោកឯងសំងំសក់នៅក្នុងទៅខ្ញុំអត់មានទូនមនុស្សជាមួយនឹងអស់លោកទេតែកន្លងមកខ្ញុំចេះតែមានមាត់មានកនគឺដោយសារខ្ញុំទើសនឹងផ្លាត់កំណត់របស់អស់លោកឯងពេកមិនថានៅបរាំងមិនថានៅអាមេរិកមិនថានៅអីទេលោកឯងស្បត់ឲ្យម្ចាស់បាញ់ងាប់បើលោកឯងមិនចង់មកធ្វើជាអ្នកធំនៅស្រុកខ្មែរក្រោយពេលដែលសំនាងស៊ីបានឈ្នះលោកឯងស្បត់ឲ្យម្ចាស់បាញ់ងាប់អាខ្លាប៉ងតាំងពីខ្លួនវាតាំងពីអាយុ40ឥឡូវនេះវាអត្រេទៀតឥឡូវវារុញកូនវាមកមកជំនាន់ទៀតហេតុតែចង់មកធ្វើមន្ត្រីនៅស្រុកខ្មែរតាំងពី93មកដល់បងប្អូន95មកណាពួកអានៅក្រៅស្រុកធ្វើតាំងពីសាច់វានៅមន់ឥឡូវនេះវាចាស់ជរាអស់ហើយចូលទៅប្រជុំជាមួយសំណាក់ស៊ីអាខ្លះរុញទេទៅក៏នៅតែបងលុយបងកាក់ឲ្យរុញកូនវាទៅរុញកូនមកជំនាន់មកទៀតទៅបន្តគ្រប់គ្រងសំណាក់ស៊ីគិតមើលហាខ្ញុំក៏មិនយល់ដែរខ្ញុំអត់កាន់ជើងអ្នកណាជាអ្នកណាទេតែខ្ញុំចង់ឲ្យខ្មែរចេះគិតឡើងបើលោកឯងស្រែកថាលោកឯងជាឈាមខ្មែរលោកឯងស្រែកថាលោកឯងស្រឡាញ់ជាតិខ្មែរសុំឲ្យលោកឯងបែងចែកអ្វីដែលហៅថាមិត្តអ្វីដែលហៅថាសត្រូវ